ដាលគុនខ្មែរពីលោកអញ្ញាកដាលណុបបន្ថេត បាទ កុំឲ្យស្ងាត់បងប្អូន សូមសំឡេងផ្ទះដៃមួយទៀតមក ចក្រមត្រៀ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 មប្រុងប្រៀបប្រកួតដាស់អ្នកចម្បាំងគុនខ្មែរគូទី6 គឺជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាវៀតណាម ទឹកទី1 round 1 បាទ ពុកម៉ែបងប្អូនមកដល់ហើយ បាទ ខ្ញុំចាប់អារម្មណ៍មកល្វែងក្រោមរបស់បាទសភាពរមលីនេះគឺមមណាស់ ហើយក៏ទាត់នេះគឺល្អ ខ្ញុំដាក់រាស្រាបឲ្យអ្នកលេងរន្ទះជើងមច្ចរាជជាយដែនវ័យក្មេង ដោយសារតែគាត់គឺការទាត់អតៈនេះគឺអែមមែនតើ បាទ ប៉ះនឹងជឹងមិញទៀង បាទ តោះ ទាត់មកជើងទៀត បាទ ពីរមលី ធាក់ចេញមួយពីរមលី ចូលចាប់ចាក់ជង្គង់ពីរមលី ជង្គង់រមលីចាប់កាច់ចាក់ជង្គង់ពីជឹងមិញទៀង លោកអញ្ញាកដាននៅប្រទេសចាប់ចែកចេញសិន ញោចញោច ទាត់មកជើងពីរមលី ទាត់ជើងក្រោមពីជឹងមិញទៀង បោះជង្គង់ អូយ ទាត់មកជើងទៀត អូយ បាទ បើកបើករមលីនេះជើងធ្ងន់ណាស់ ទាត់មកជើងទៀតពីរមលី ទាត់សងពីជឹងមិញទៀង ឆ្វេងស្ដាំ ទាត់អាឆ្វេងចូលពេញឆ្អឹងជំនី បាទ ពីរមលី បោះជង្គង់មួយទៀតពីរមលី ដើរចូលទាត់ជើងពីរមលី បាទ ឆ្វេងនឹងគឺអែមមែនតើ ទាត់ជើងក្រោមពីរមលីមមណ បាទ មើលទៅជើងខាងក្រោមរបស់រមលី បាទ ក្តាប់ដៃពីរមលី ចកងចាក់ជង្គង់ពីរមលី កាច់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  អូយ មកកាច់ដល់ខ្មោ ផ្ទះមួយជង្គង់ ផ្ទះមួយជង្គង់ទៀតពីរមលី លោកអាញាកដាចាប់ចែកចេញសិន អោះ ញោចញោច ទាត់មួយជើងរបស់សភាពរមលី ដរិចមួយពីរមលី ដរិចមួយ ទាត់មួយទៀតពីរមលីផុត បាទ ជឹងមិញទៀងយ៉ាងម៉េចហើយ បាទ ទាត់មួយជើង ធាក់ចេញមួយទៀតពីរមលី បាទ ទាត់ចំប្រដាប់ការពារ បាទ ទាត់តំណឹងអត់អត់បានទេ បាទ អូខេ អើយ អូខេ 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 តោះ បាទ សុំទោស បាទ ចូលចាក់មួយជង្គង់ ចាក់ជង្គង់ពីរំលី ម៉ាត់ម្ដាយពីរំលី អូយ បាទ កណ្ដាំដៃសជ័យ ទាត់មួយជើងទៀតពីរំលី ទាត់មួយជើងពីជើងមិនទៀង ចាក់ជង្គង់ ចាក់ជង្គង់ បែកតលើមកហើយ បាទ មួយជង្គង់ មួយជង្គង់ កាច់បច្រាស់ អូហូយ បាទ ជើងមិញទៀងយ៉ាងម៉េចហើយ បោះជង្គង់មួយ បោះជង្គង់ពីរ បួងមកបួងមក ចាក់មួយជង្គង់ទៀត 3ជង្គង់ពីរំលី បាទ ឆ្វេងស្ដាំ ចាក់ជង្គង់ពីរំលី ចាក់ជង្គង់ អូយ បាទ ចូលពេញស៊ីតកាទៅទេ ចាក់ជង្គង់ពីរំលី កាច់បច្រាស់ កាច់បច្រាស់ បាទ លោកអាញាកដាចាំញ៉ែចេញសិន ទាត់មកជើងឆ្វេងពីរំលី ម៉ាត់បដៃ ទឹកទី1 ទឹកទី1 បាទ អរគុណណាស់ប្រិមត្តទស្សនិកជន រូបភាពរបស់យើងបានមកជូនមកវិញហើយនេះ slow motion ទឹកទី1 ចូលមកដល់ បាទ ចាក់ជង្គង់មួយ កាច់ក្រៀកបង្វិលជង្គង់ពីចឹងមានទៀត សងវិញពីរ៉ូម៉ាលីនេះ បោះជង្គង់ចូលចំកដាថ្ងាអត់អី ទាត់មកជើងឆ្វេងពីរ៉ូម៉ាលីទៀត អាដរិចឆ្វេង បោះជង្គង់ឆ្វេង លូកសងវិញពីមីងទៀង ចាក់ជង្គង់ពីរ៉ូម៉ាលី ដែលឆ្វេងស្ដាំមួយ បោះជង្គង់ទៀត សងទៅវិញ កំដាប់ដីរបស់ជើងមីងទៀងនេះมันអាចបែរបានទេ អាបោះជង្គង់មួយទៀតកន្លែងនេះអត់អី ដរិចឆ្វេងថែមស្ដាំ បោះជង្គង់សងជង្គង់មួយទៀតកន្លែងនេះ អូហូយ មកជើងឆ្វេងពីរ៉ូម៉ាលីណែ កំដាប់ដីធ្ងន់ធ្ងន់ ចង់ទឹកទី1 ណែ ទឹកចង្ក្រៅដាន់ណែចំអគុណខ្មែរគឺអន្តរជាតិទី6 ទឹកទី2 round 2 ទឹកទី2រ៉ាន់ស៊ូបង្គោលក្រហមសុភាពរមលីតែបង្គោលខៀវចឹងមីងទៀនបោះជង្គង់ពីរមលីទៀតអាយោជទាត់មកជើងស្ដាំពីរមលីផ្ដាច់បានឬយ៉ាងណាសម្រាប់ទឹកទី2នេះយោជមួយមួយដរិចឆ្វេងស្ដាំបោះជង្គង់សងវិញអកំដាប់ដៃធ្ងន់ធ្ងន់ពីចឹងមីងទៀនអីយោជបោះជង្គង់ជង្គង់សងជង្គង់ទៅមកអូយអាដរិចឆ្វេងស្ដាំទាត់មកជើង កស1 2 វ៉ាវវ៉ាវវ៉ាវ 4 5 ងុនមែនតើមួយជើងនេះ 7 8ប្រកួតបន្ត អើប្រកួតបន្តទៀតថក់ធាក់ត្រូវឆ្វេងស្ដាំចូលឲ្យប្រកបដៃទាត់ទៀតដូរដៃមួយពីរអជង្គង់ហក់បោះជង្គង់មួយជង្គង់ទៀតទាត់ឆ្វេងត្រូវឆ្វេងស្ដាំសងដៃឆ្វេងដៃស្ដាំមួយពីរអាយយអាយយបោះជង្គង់សងទៅវិញទៅមកជង្គង់ទៀតអូយអចាក់ជង្គង់ទៀតអើយក ស1 2 2រត់ជាលើកទី2ហើយ 4 5 6 7 8 9 10 អូហូយចំណាយពេលវេលាតែពាក់កណ្ដាលផ្លូវទឹកទី2ប៉ុណ្ណោះអូយរមលីសន្ធាប់ទៅលើកីឡាករវៀតណាមពិតជាមិនធម្មតានោះទេអូយយរមលីពិតជាធ្វើឲ្យពុកម៉ែបងប្អូនជក់ចិត្តដឹកអារម្មណ៍មែនទែនបាទបងប្អូនណាបាទចូលមកដល់គូព្រមសំណាងអើយ បាទនេះបាទទាត់មកជើងមានរមលីបាទតាមទៅម៉ាត់បដៃពីរដៃពីរមលីទាត់មកជើងទៀតចូលពេញស៊ីតការពីរមលីទៅនេះអូយបាទមួយជើងនេះបាត់ណែនណាស់បាទរាប់លើកទី1អានេះបាទជង្គង់ហោះចាក់ជង្គង់មួយទៀតពីរជង្គង់ទាត់មកជើងទៀតពីរមលីកណ្ដាប់ដៃពីរដៃទៀត3ដៃ4 5 6 7បាទតាម8ដៃបោះជង្គង់មួយទៀតពីរមលីបាទលូកម្ដាយទៀតពីមួយកែផ្ចុកបាទមិនអាចទេបាទមិនអាចទេបាទលោកអាជ្ញាកណ្ដាលនប់វ៉ាន់ថេតសម្រាប់បាញ់ឈប់ការប្រកួតបាត់ទៅហើយជាកិច្ចបន្តប្រកល់ទូនាទីជូនដល់គណៈកម្មការប្រកាសលទ្ធផលជាផ្លូវការ ចា៎ខ្ញុំសូមអរគុណបង្គោលក្រហមសុភាពរំលីឈ្នះគណៈកោបង្គោលខៀវដោយកីឡាករបង្គោលខៀវបងការប្រកួតនៅក្នុងទឹកទី2